ជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអាត្មាព័ត៌មាននេះខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានក្តៅក្តៅទីបំផុតអាចីនិងអ្នកសម្ដែងរឿងទុំទាវ 2021 បានចូលខ្លួនមកបំភ្លឺតាមការអញ្ជើញរបស់ក្រសួងវប្បធម៌ហើយដើម្បីជម្រាបកាន់តែច្បាស់អំពីអាត្មាព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវរបស់អាចីនិងក្រុមសម្ដែង តើតងតនឹងរឿងទុំទាវ2021ថ្ងៃនេះបានចូលទៅបំភ្លឺតើមានការបំភ្លឺអ្វីខ្លះនោះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទព័ត៌មាននេះខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានមួយនេះកាន់តែលម្អិតសូមប្រិយមិត្តជួយ subscribe ការមិនពេញចិត្តច្រើនពេកនៅទីបំផុតនាថ្ងៃទី3ខែកុម្ភៈឆ្នាំ2021ទើបតែកន្លងផុតទៅប្រមាណថ្ងៃនេះអាចីនិងអាមីបានចេញមុខសុំទោសហើយដោយភ្ជាប់សារយ៉ាងខ្លីមួយផងដែរថារឿងទុំទាវ2021បែបកំប្លែងប្រសិនជាមានកំហុសឆ្គងមេត្តាខន្តីអភ័យទោសព្រោះវាគ្រាន់តែជាការសម្ដែងឲ្យបងប្អូនស្អើច អ្វីសំខាន់សម្រាប់អ្នកយកវីដេអូរឿងនេះចម្លងយកទៅកាត់តនិយាយស្ដីឌីលកប់កប់មាត់អញ្ជើញលផងរិះគន់ក្រុមខមមិនបានតែកុំជេរឌីលហើយចម្លងដោយគ្មានការអនុញ្ញាតចូលរិះគន់ដើម្បីស្ថាបនាមានអ្នកផ្សេងថតលើសលើសនឹងផងមិនមិនឌីលគេដែរទៅមិនចឹង អ្វីបានបន្ថែមទៀតថាវីដេអូសុំទោសជាសាធារណៈរឿងទុំទាវ2021រាល់កំហុសខុសឆ្គងដែលនាងខ្ញុំបានសម្ដែងខ្ញុំលុបចោលរួចហើយអ្នកដែលចម្លងយកទៅផងគឺសុំលុបចោលផងព្រោះសំណុំរឿងនេះបានបញ្ចប់ហើយអរគុណសម្រាប់មតិរិះគន់ដើម្បីស្ថាបនាមានកំហុសតែចេះកែទោះជាយ៉ាងណាក៏ដោយ ក្រោយបានរិះគន់យ៉ាងខ្លាំងពីសំណាក់មហាជនក្រុមប្រឹក្សាពីនៃនិងលើកសរសើរនៃក្រសួងវប្បធម៌វិចិត្រសិល្បៈចេញលិខិតអញ្ជើញភេកផ្ទាល់ហូគីម៉ានិងអ្នកសម្ដែងទុំទាវក្នុងភេកហូគីម៉ាចូលទៅកាន់ទីស្ដីការក្រសួងវប្បធម៌និងវិចិត្រសិល្បៈនៅថ្ងៃទី 10ខែកុម្ភៈឆ្នាំ2021ខាងមុខនេះដើម្បីចូលរួមបំភ្លឺករណីការថត កាលៃរឿងទុំទាវដែលធ្វើឲ្យមានប៉ះពាល់ដល់សាសនាវប្បធម៌ជាតិនិងប្រពៃណីជាតិនៅទីបំផុតអាចីនិងអ្នកសម្ដែងរឿងទុំទាវ2021បានចូលខ្លួនមកបំភ្លឺតាមការអញ្ជើញរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈហើយក្នុងនោះបើយោងតាម Facebook ដែលមានឈ្មោះថាសូនសុភ័ក្របានបញ្ជាក់ថាក្រុមតារាទុំទាវ2021 ត្រូវបានហៅចូលទៅសាលាមេរៀនអប់រំនៅក្រសួងវប្បធម៌ថ្ងៃទី 10ខែ 2021 នេះប្រិយមិត្តចង់ជម្រាបកាន់តែច្បាស់សូមទស្សនានៅកម្រងរូបភាពខាងក្រោមទាំងអស់គ្នានៅសកម្មភាពដែលអាមីនិងអាជីបានចូលខ្លួនទៅក្នុងជាសាលាអប់រំក្រសួងវប្បធម៌និងវិចិត្រសិល្បៈទាំងអស់គ្នា តែមិនទាន់បានដំណឹងនៅឡើយទេថាអ្វីនឹងអាចីបានមានដំណោះស្រាយយ៉ាងណាជាមួយនឹងខាងក្រសួងវប្បធម៌និងវិចិត្រសិល្បៈនោះចា៎ដូច្នេះអត្ថបទព័ត៌មានយើងខ្ញុំមានតែប៉ុណ្ណឹងសូមអរគុណនិងសូមគោរពលា